រមណីយដ្ឋានភ្នំសំពៅមានចំណុចទាក់ទាញជាច្រើនដែលអ្នកទេសចរមិនគួររំលងបើសិនជាបានទៅលេងខេត្តបាត់ដំបងសូមកុំរំលងឲ្យសោះភ្នំសំពៅព្រោះទីនោះជារមណីយដ្ឋានទេសចរធម្មជាតិមួយដែលមានទេសភាពស្រស់ត្រកាលហើយអ្វីដែលពិសេសអាចទាក់ទាញទេសចរឲ្យមកទស្សនានោះគឺហ្វូងសត្វប្រជៀវច្រើនលានក្បាលហើរចេញពីល្អាងភ្នំរៀងរាល់ល្ងាចបើតាមក្រសួងទេសចរភ្នំសំពៅស្ថិតតាមដងផ្លូវជាតិលេខ57ស្ថិតក្នុងឃុំភ្នំសំពៅស្រុកបាណន់នៅខាងលិចទីរួមខេត្តបាត់ដំបងភ្នំនេះមានកម្ពស់ប្រមាណ100ម៉ែត្រកាំជណ្ដើរឡើងចំនួន1030កាំនៅលើកំពូលភ្នំមានវត្តមួយឈ្មោះថាវត្តគិរីរម្យនិងមានល្អាងរូងភ្នំសរុបទាំងអស់ចំនួន12រួមមានល្អាងផ្កាស្លាល្អាងកក់ទ្រូងល្អាងខ្យល់ល្អាងតែងខ្លួនល្អាងលខោនល្អាងជ្រៃល្អាងពេជ្រល្អាងខ្វែងល្អាងប្រេងល្អាងស្ថានីឬល្អាងធំល្អាងក្បាលខ្មោចនិងល្អាងប្រជៀវប៉ុន្តែល្អាងដែលភ្ញៀវនិយមចូលទស្សនាមានតែល្អាងផ្កាស្លានិងល្អាងលខោននៅក្បែរភ្នំសំពៅមានចង្កោមភ្នំសំខាន់ៗមួយចំនួនទៀតដែលមានជាប់ទាក់ទងនឹងរឿងព្រេងនិទានខ្មែរគឺរឿងព្រះបាទរិទ្ធកុលនាងរំសាយសក់ភ្នំទាំងនោះមានភ្នំកដោងភ្នំក្រពើភ្នំអណ្ដើកភ្នំត្រង់មន់ត្រង់ទាភ្នំនាងរំសាយសក់ភ្នំតាក្រៀមនិងភ្នំសងក្បាលក្រសួងបន្ថែមថាទស្សនីយភាពហ្វូងសត្វប្រជៀវរាប់លានក្បាលដែលហោះចេញពីល្អាងអ្នកស្រុកតែងតែហៅហ្វូងសត្វប្រជៀវទៅនោះថាកងទ័ពប្រជៀវដ៏ក្លាហានពីព្រោះការហោះហើររបស់ហ្វូងសត្វប្រជៀវទាំងនោះប្រៀបបានទៅនឹងចរន្តទឹកហូរលើផ្ទៃអាកាសជារៀងរាល់ថ្ងៃនៅមុនពេលសូរិយារៀបអស្តង្គតនៅចន្លោះម៉ោង 5:30 នាទីដល់ម៉ោង 6:15 នាទីល្ងាចគឺជាពេលវេលាជាក់លាក់ដែលហ្វូងសត្វប្រជៀវចាប់ផ្ដើមហោះហើរបណ្ដាលខ្លួនចេញពីរូងមានពណ៌ខ្មៅដេដាស់ពេញមេឃនិងតម្រង់ជួរគ្នាចេញពីរូងធ្វើឲ្យមានការចាប់អារម្មណ៍យ៉ាងខ្លាំងពីភ្ញៀវជាតិនិងអន្តរជាតិមកពីគ្រប់ទិសទីមកទស្សនាកំសាន្តអារម្មណ៍នៅរមណីយដ្ឋានភ្នំសំពៅភ្ញៀវទេសចរជាតិនិងអន្តរជាតិរាប់រយនាក់ក្នុងមួយថ្ងៃមួយថ្ងៃដែលនាំគ្នាអង្គុយរង់ចាំទស្សនាហ្វូងសត្វប្រជៀវរាប់លានក្បាលហើរចេញពីល្អាងសុទ្ធតែបានបង្ហាញពីទឹកមុខរីករាយចំពោះទិដ្ឋភាពដ៏អស្ចារ្យនេះក្នុងនោះផងដែរហ្វូងសត្វប្រជៀវទាំងអស់ត្រូវបានការពារនិងអភិរក្សយ៉ាងតឹងរឹងដោយអាជ្ញាធរមូលដ្ឋានឡេងរូវឺនាំចូលនឹងចែកចាយផ្ដាច់មុខដោយក្រុមហ៊ុន RMA Cambodia